សត្វត្រូវនានីក្នុងភពបី សូមឲ្យយើងខ្ញុំប្រញាប់ដល់ ដើរកាត់តាមផ្លូវទៅបុរី ជាឋានបរមសុខសួស្តី ដោយព្រះបារមីនិព្វាន សូមអនុមោទនី។ កណាសូមអរព្រគុណនិងអរគុណ។ សូមនិមន្តនិងអញ្ជើញសម្រួលអរិយាប័ត្រ។ ជាបន្តទៅទៀត សូមអារាធនានិមន្តសម្ដេចព្រះថេរានុថេរៈគ្រប់ព្រះអង្គ និងអញ្ជើញពុទ្ធបរិស័ទទាំងឡាយ ក្រាបថ្វាយបង្គំចំពោះព្រះអរហន្តមុនីសម្មាសម្ពុទ្ធ ព្រមទាំងព្រះធម៌និងព្រះអរិយសង្ឃ ដោយសេចក្តីគោរព។ កាយវន្តនី កាយវន្តនី កាយវន្តនី។ សូមថ្វាយបង្គំព្រះសម្ពុទ្ធ ប្រសាបំផុនក្នុងលោកា ជាគ្រូនៃមនុស្សនិងទេពតា ទ្រង់ត្រាំងទេសនាប្រដៅសាន ចង់អល់ឲ្យដើរផ្លូវកណ្ដាល មេគាត្រកាលអាចកំចាន់ទងភ័យចង់រៃ ឲ្យចាយបានអាចកាន់សង្សាររាំងទងបាន សាសនាព្រះអង្គនៅសំថ្ងៃ សានមាននិស័យពេលបុរាណ ប្រឹងរៀនប្រឹងស្ដាប់ចេះចាំបាន កាន់តាមលំអានបានក្តីសុខ អិនមានសុខណាស្មើក្តីស្ងំ បាញ់ចំត្រឹមសងឃ្លាតចាតង តាំងពីលោកនេះតទៅមុខ ក្តីសុខនឹងមាន ព្រោះធម៌ស្ងំ ខ្ញុំសូមបង្គំឆ្ពោះព្រះធម៌ព្រះសង្ឃបវរទាំងក្រុមសំ រួមជាត្រៃរតន៍គួរគោរម។ ជាម្លំត្រជាំងនៃលោកាព្រះរូបព្រះធាតុនៃព្រះពុទ្ធវេសន្តាងអង្គព្រះសាស្តាសូមគុណត្រៃរតន៍ជួយខេមរាឲ្យបានសុខាតរៀងទៅនមោតាសៈភគវតោអរហតោសម្មាសម្ពុទ្ធាសនមោតាសៈភគវតោអរហតោសម្មាសម្ពុទ្ធាសនមោតោសម្មាសម្ពុទ្រិកិរិយានមាសការថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះដ៏មានព្រះភិក្ខអង្គនោះព្រះអរហន្តដ៏ប្រសើរត្រង់ត្រាស់ដឹងនៅញយធម៌ទាំងពួងដោយប្រពៃចំពោះព្រះអង្គណាប្រដៅព្រះអង្គឡើយអិតិបិសោភគវៈអរហង្គព្រះដ៏មានព្រះភិក្ខអង្គនោះត្រង់ព្រះនាមថាអរហង្គចាសង្សត្រូវពលគឺកិលេសព្រមទាំងវាសនាគឺកាយបយោគនិងវចីបយោគសម្មាសម្ពុទ្ធោត្រង់ព្រះនាមថាសម្មាត្រាស់ដឹងនៅញយធម៌ទាំងពួងដោយប្រពៃចំពោះព្រះអង្គឥតមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយវេជាចរណសម្បណ្ណោវេជាចរណសម្បណ្ណោព្រោះព្រះអង្គបរិបូរណ៍ដោយវេជា3និងវេជា8និងអនន្តរោត្រង់ព្រះនាមថាអនន្តរោព្រោះព្រះអង្គប្រសើរដោយសីលាតិគុណរកបុគ្គលណាមួយស្មើគ្មានត្រង់ព្រះនាមថាបរិសតមសារថេព្រោះព្រះអង្គជាអ្នកទូនមាននៅបរោះដែលមានឧបនិស្ស័យគួរនឹងទូនមានបានត្រង់ព្រះនាមថាសាធាទេវមនោសានំជាសាស្តាចារ្យនៃទេវតានិងមនុស្សទាំងឡាយពន្ធោត្រង់ព្រះនាមថាពន្ធោព្រោះព្រះអង្គភគវៈត្រង់ព្រះនាមថាភគវៈព្រោះព្រះអង្គមានដំណើរទៅកាន់ត្រៃភពខ្ជាចោលហើយគឺថាព្រះអង្គកើតទៀតឡើយស្វាខាតោភគវៈតាធម្មោព្រះបរិយាតិធម៌គឺព្រះត្រៃបិដកជាធម៌គឺព្រះដ៏មានព្រះភិក្ខធម្មោប្រណបលោកតរធម៌មាន9ប្រការគឺមគ្គ4ផល4និព្វាន1សន្តិតិកោជាធម៌គឺព្រះអរិយបុគ្គលទាំងពួងដឹងប៉ិនឃើញប៉ិន ដោយស្ដាប់ដោយជឿបុគ្គលដទៃនោះក៏ទេគឺឃើញច្បាស់ដោយខ្លួនឯងអាកាលេកោជាតួឲ្យនៅផលមិនរងចាំកាលព្រះអរិយមគ្គកើតឡើងហើយព្រះអរិយផលក៏កើតក្នុងលំដាប់គ្នាមិនបានយឺតយូរឡើយអេហេបាសិកោជាធัวគួរដល់អេហេបាសវិធីមគ្គផលហើយក៏គួរនឹងហៅបុគ្គលដទៃឲ្យចូលមកមើលបានអោបនយិកោជាធัวគឺព្រះអរិយបុគ្គលគប្បីបង្អោនចូលមកតក្នុងខ្លួនបច្ចតាំងវេទិតាពោវេញោហេជាធัวគឺអ្នកប្រាជ្ញទាំងឡាយមានឧក្ខដេតាញោបុគ្គលជាដើមគប្បីដឹងគប្បីចិននៃខ្លួនសុបដិបណ្ណោភគវតោសាវកសង្ឃោព្រះសង្ឃជាសាវកនៃព្រះដ៏មានព្រះភិក្ខលោកប្រតិបានតាមកន្លងប្រណបលោកតរធัวឧជបដិបណ្ណោភគវតោសាវកសង្ឃោព្រះសង្ឃជាសាវកនៃព្រះដ៏មានព្រះភិក្ខលោកប្រតិបានជាមជ្ឈមបដិបតិញាយបដិបណ្ណោភគវតោសាវកសង្ឃោព្រះសង្ឃជាសាវកនៃព្រះដ៏មានព្រះភិក្ខលោកប្រតិបានជាឋានខ្សែមផតចាតងទាំងពួងសាមីចេបដិបណ្ណោភគវតោសាវកសង្ឃោនៃព្រះដ៏មានព្រះភិក្ខលោកប្រតិបត្តិដ៏សមគួរដល់សាមីចេកម្មគឺប្រតិបានគួរដល់សិលសមាធិបញ្ញាយតិទាំងចតារិបរិសយោគានិរសង្ឃឯណានៃបរោះទាំងឡាយមាន4គោគឺព្រះសង្ឃដែលបានសម្រេចនៅសោតាបតិមគ្គនិងសោតាបតិផលជាគោមួយសកតិគាមិមគ្គនិងសកតិគាមិផលអនាគាមិផលជាគោមួយអរហត្តមគ្គនិងអរហត្តផលជាគោមួយអត្ថបរិសពង្កលាបារមរៀងជាបរោះបុគ្គលមាន8គឺព្រះសង្ឃដែលបានសោតាបតិផលមួយសកតិគាមិមគ្គមួយសកតិគាមិផលមួយអនាគាមិមគ្គមួយអនាគាមិផលមួយអរហត្តមគ្គតផលមួយអេសភគវតោសាវកសង្ឃោព្រះសង្ឃទាំងនោះជាសង្ឃសាវកនៃព្រះដ៏មានព្រះភិក្ខអាហុណយោចតុបច្ច័យដែលបុគ្គលអទៅចំពោះអ្នកមានសិលហើយនាំមកអំពីចម្ងាយបង្អោនចូលមកបូជាបុគ្គលតាតែងដើម្បីញាតិនិងមិត្តដែលមកអំពីទិសផ្សេងហើយបង្អោនចូលមកបូជាតក្ខិណយោលោកគួរទទួលនៅទានកម្មនិងផលនៃកម្មហើយបូជាអញ្ចលិករណីយោលោកគួរដល់អញ្ចលិកម្មដែលសត្វលោកគប្បីធ្វើអនុត្តរាំងបញ្ញលោកកាសៈលោកជាបញ្ញខេតគឺជាទីដោះឡើងនៃពុយគឺបុណ្យនៃសានដទៃក្រៃលែងជាងគ្មានវន្តាមិចេតយ៉ាងសាពាំងសាបឋានេសុបតតេតាំងសារិរកធានសកលាងសត្យាខ្ញុំសូមថ្វាយបង្គំឆ្ពោះព្រះបរមមេចេតិយព្រមទាំងព្រះសារិរកធាននៃព្រះពុទ្ធនិងមហាពោធិប្រាំងលំអោនចិត្តបរិសុទ្ធលើកំបងអញ្ចាលេនិងព្រះពុទ្ធរូបតំណាងអង្គព្រះមុនីដែលស្ថិតនៅក្រោមទេឋាននានានោះទាំងអង្គ ប្រសាពរដែលតែងតែរំលាស់រំដល់តងភ័យអន្តរាយសូមឲ្យខ្ញុំបានសងឃ្លាតចាតងផងទាំងឡាយសានត្រូវមកជាមិនសមតាន់ព្រះអរិយមេត្រីថ្លៃវេសនសូមបានឃើញធម៌ប៉ិនសំដូចចិនប្រាថ្នាហងយកបកោដេងហេបេអបមៃយ៉ាងកាលាងការន្តោអតិតោការនិខតាំងការណិកាសតាសាមព្រះពុនជាទេពើជាពំនឹងសពសាន្តាព្រះអង្គប្រាថ្នាធ្វើកសាងអកាលយោរាប់ដោយកតកម្មបាចរកណនីហកិនគោបានត្រាជាសបញ្ញោច្បាជាគ្រូលើភូមិឋានសនិកត្រាពំបានតោយ៉ាលំបាប្រានប្រយោជន៍ដល់សំសាទខ្ញុំសូមអនសេរសាចប្រាថ្នាបង្គំថ្វាយព្រះពុនករណាសាននោជាទេពនធាងពធនិសេវិតាំងយ៉ាងភវៈភវាងកេចតជីវលោកោនមោអវេជាតិកិលេសជាឡាងវធាងសេនាធម្មវរាងប្រចំណងកម្មជាកលឲ្យវិលអន្តក្នុងភពតូចនិងភពធំហេតុតែមិនដឹងធម៌គឺព្រះពពសាផ្សំចិត្តខ្ញុំសូមនមស្ការនៅធម៌ប្រពៃប៉ិនវិសេសតនៅឯណាកាន់បងនៅអវិជ្ជាគឺបណ្ដាញកិលេសសីលសមាធិបញ្ញាវិមតញ្ញាណាពពុទ្ធិហយោតោខេតាញចនានាងកុសលាតិកានាតមរិយសង្ឃាងសេរសានមេមេសទ្ធាត្រង់កំដោយកុសលត្រង់គឺសមាធិបញ្ញានិងវិមតញ្ញាណកិលេសគ្មានក្នុងអាត្មាជាបញ្ញខេតាសូមអនសិរស័យដល់ព្រះរិយបុគ្គលជាបុណ្យព្រះទសពលជាមង្គលដល់សពសត្វអេចេវមចន្តនមាសនយ៉ាងរតនាតយ៉ាងបញ្ញពិសន្តាំងវិពលលាងអលាតាំងតាសានុភាវេនហតន្តរាយខ្ញុំសូមនមស្ការពលលំត្រៃលោកាសូមបុណ្យកងកុសលឲ្យបានដល់យើងខ្ញុំណាពេញពោសមាធិរិយដោយចសាធំទូលាយសូមឲ្យកំចាត់បងអពមង្គលទាំងឡាយដែនដរាយកំបីមានដោយកំឡងអនុភាពបញ្ញលៀបជាប្រធានកងបុណ្យរិស័យមានសម្បាំងសានក៏មានមួដោយគុណនមស្ការសូមអានិសង្ឃនោះដល់ឋាននពានងសពសាធុការត្រេកអរជ្រះថ្លាអនុមោទនាចំពោះកិរិយានមស្ការសរសើរគុណព្រះរតនត្រ័យមានព្រះពុទ្ធរតនៈព្រះធម្មរតនៈនិងព្រះសង្ឃរតនៈគ្រប់ព្រះអង្គគ្រប់គ្នាអនុមោទនាជាបន្តទៅទៀតនេះសូមកណាសូមញាតិញោមគ្រប់គ្នាណាញាតិញោមដែលសមាទាននៅឧបោសថសិលក៏ជាការសមាទានដោយល្អហើយតែសម្រាប់ញាតិញោមដែលមានប្រក្តីសមាទាននៅនិច្ចសិលប៉ុន្តែមានចំណុចសៅមងដោយប្រការណានីមួយក៏សូមតាំងចិត្តឲ្យមានសិលចាប់ពីពេលនេះតទៅសូមដល់នៅប្រត្រៃសនគមនិងសមាទាននៅនិច្ចសិលទាំងអស់គ្នាពុទ្ធាំសារណង្គាឆាមិធម្មំសារណង្គាឆាមិសង្ឃាំសារណង្មិខ្ញុំព្រះករុណាសូមដល់នៅព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាទីពឹងទីរលឹកទុតិយំបេពុទ្ធាំសារណង្គាឆាមិទុតិយំបេធម្មំមិទុតិយំបេសង្ឃាំសារណង្គាឆាមិខ្ញុំព្រះករុណាសូមដល់នៅព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាទីពឹងទីរលឹងជាគម្រប់ ពីរដងផងតតិយំបេពុទ្ធធាងសារណាងកេឆាមិតតិយំបេធម្មងសារណាងមិតតិយំបេសង្ឃាងសារណាងកេឆាមិខ្ញុំព្រះករុណាសូមដល់នៅព្រះពុទ្ធព្រះសង្ឃជាទីពឹងទីរលឹកជាគម្រប់3ដងផងបាណាតិបាតាវេរមណីសិក្ខាតិយាមេខ្ញុំព្រះករុណាសូមសមាទាននៅសិក្ខាបទគឺចេតនាវាចាកិរិយាធ្វើសត្វមានជីវិតឲ្យធ្លាក់ចុះកន្លងគឺសម្លាប់សត្វអតនីទានាវេរមណីសិក្ខាបទាំងសមាទិយាមិខ្ញុំព្រះករុណាសូមសមាទាននៅសិក្ខាបទតនាជាហេតុវាចាកាន់យកនៅវត្ថុដែលគេមិនបានឲ្យដោយកាយឬដោយវាចាកាមេសុមិច្ឆាចារាវេរមណីសិក្ខាបទាំងសមាទិយាមិខ្ញុំព្រះករុណាសូមសមាទាននៅសិក្ខាបទជាហេតុវាចាកិរិយាប្រព្រឹត្តខុសក្នុងកាមទាំងឡាយមុសាវាទាវេរមណីសិក្ខាបទាំងសមាទិយាមិខ្ញុំព្រះករុណាសូមសមាទាននៅសិក្ខាបទចេតនាជាហេតុវាចាកិរិយាពោលនៅពាក្យកុហកសុរាមេរយមច្ចបមាតដ្ឋានាវេរមណីសិក្ខាបទាំងសមាទិយាមិខ្ញុំព្រះករុណាសូមសមាទាននៅសិក្ខាបទជាហេតុវាចាហេតុជាទីតាំងនៃសេចក្តីប្រមាទគឺផឹកនៅទឹកស្រវឹងគឺសុរានិងមេរ័យសត្វត្រដេវិចរក្សានៅសុទ្ធវាយ៉ាងណាមិញសត្វចាមរីរក្សាកន្ទុយវាយ៉ាងណាមិញមាតារក្សានៅបុត្រាតែមួយយ៉ាងណាមិញជនអ្នកមានភ្នែកម្ខាងរក្សានៅភ្នែកយ៉ាងណាមិញអ្នកទាំងឡាយកំពុងរក្សាសិលជាអ្នកមានសិលជាទីស្រឡាញ់ក្រៃលែងចូលជាអ្នកប្រកបដោយសេចក្តីគោរពសិលឲ្យបានសពកាលក៏យ៉ាងនោះដែរសត្វទាំងឡាយបានទៅកាន់សុគតិភពក៏ព្រោះសិលសត្វទាំងឡាយបានបរិបូរណ៍ដោយភោគៈសម្បត្តិក៏ព្រោះសិលសត្វទាំងឡាយបានទៅកាន់ទីរំលត់ទុក្ខពោលគឺព្រះនិព្វានបានក៏ព្រោះសិលព្រោះហេតុដូច្នោះហើយអ្នកទាំងឡាយក៏បីរក្សានៅសិលរបស់ខ្លួនឲ្យបានបរិសុទ្ធកុំឲ្យសៅហ្មងឡើយកិច្ចជាបន្តទៅទៀតបន្ទាប់ពីពុទ្ធបរិស័ទតាំងចិត្តសមាទាននៅត្រៃសរណគមនិងសិលហើយខ្ញុំព្រះករុណាសូមអារាធនានិមន្តសម្ដេចព្រះឧត្តមវង្សាដើម្បីបានមានថរដីកាសម្ដែងធម្មកថាទៅកាន់ពុទ្ធបរិស័ទតាមកាលវេលាដ៏សមគួរមុននឹងអារាធនាព្រះគ្រូស្រីបញ្ញាវិមលច័ន្ទគង់ដឹកនាំសមាធិសូមអារាធនានិមន្តសូមនមស្ការចំពោះគុណព្រះរតនៈទាំង3ពុទ្ធរតនៈព្រះធម្មរតនៈនិងព្រះសង្ឃរតនៈរតនៈទាំង3ជាទីពឹងទីរលឹកដល់ប្រសើរខ្ពង់ពោះសូមធ្វើសេចក្តីគិរវៈអង្គគ្រូមង្គលធម្មកិច្ចព្រះគ្រូចៅអធិការនិងព្រះថេរានុថេរៈគ្រប់ព្រះអង្គទាំងអស់អង្គគ្រូតនកំសាយគ្រូសូត្រឆ្វេងជាដើមចរិនពរឲ្យដំលោកជំទាវញាតិញោមទាំងអស់គ្នាបានជើញមកចូលរួមថ្ងៃនេះបានពុទ្ធបរិស័ទចិត្តឆ្ងាយច្រើន មានញោមហាបាសកាញឹកបន្ថាបានជើញមកដែរព្រោះសបាយចិត្តនឹងត្បិតថានៅសាលារីទ្របនោះសំឡេងមិនសូវបានល្អប៉ុន្តែសបាយចិត្តមានសេចក្តីជ្រះថ្លាជាពិសេសទៅទៀតហ្នឹងគឺថ្ងៃនេះមេឃត្រជាក់ល្អទេវតាមកចូលរួមបុណ្យដែរពីម្សិលមិញនោះក្តៅយកតែមែនតែនហើយចេះតែនឹកអធិដ្ឋានចិត្តហើយបានត្រជាក់ហើយពុទ្ធបរិស័ទអញ្ជើញមកគងចិត្តបង្អោនសេចក្តីជ្រះថ្លាចំពោះបុគ្គលឯកក្នុងអង្គត្រនិកាយឯកនិបាតហ្នឹងគឺព្រះអង្គសម្ដែងពីរឿងបុគ្គលឯកដែលកើតឡើងក្នុងលោកនេះដើម្បីបានជាប្រយោជន៍សេចក្តីសុខរបស់ជនច្រើនមនុស្សនិងទេវតាគឺការកើតឡើងនៃព្រះសម្មាសម្ពុទ្ធព្រះអង្គប្រៀបដូចជាព្រះអាទិត្យព្រះអង្គប្រៀបដូចជាព្រះច័ន្ទក្នុងពេលរាត្រីព្រះអង្គប្រៀបដូចជាអ្នកនាំផ្លូវនៅកណ្ដាលព្រៃព្រះអង្គប្រៀបដូចជាអ្នកនាំនាវាដឹកសត្វលោកនឹងឲ្យដល់ត្រើយគឺព្រះនិព្វានការបាត់បង់នៅបុគ្គលឯកប្រៀបដូចជាការបាត់បង់នៅព្រះអាទិត្យការបាត់បង់ព្រះសម្មាសម្ពុទ្ធឧបមាដូចជាការរលត់ទៅនៃព្រះច័ន្ទថ្ងៃនេះយើងសរសើរខ្លួនឯងមួយដែលយើងកើតមកជាមនុស្សហើយយើងនៅមានដង្ហើមដកមានបុណ្យទ្រទ្រង់ឲ្យយើងនៅរស់ហើយយើងបានមានសទ្ធាក្នុងព្រះរតនត្រ័យយកព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាអ្នកនាំផ្លូវជីវិតគុណចាស់នាំសូត្របាញ់មិញពុទ្ធាំងសរណង្កិច្ឆាមិជឿជាក់មុតមមថាព្រះរតនត្រ័យពិតជាអាចនាំផ្លូវយើងឲ្យដល់ត្រើយពិតប្រកបត្រើយគឺសេចក្តីសុខសូមព្រះពុទ្ធជាគ្រូសូមព្រះពុទ្ធជាអ្នកនាំផ្លូវពាក្យថាទីពឹងទីរលឹកហ្នឹងគឺយកព្រះអង្គជឿជាក់ក្នុងការដឹកនាំរបស់ព្រះពុទ្ធហើយមានសេចក្តីជ្រះថ្លាដោយបញ្ញាផងថាព្រះអង្គបានឈ្នះកិលេសហើយបានជាបុគ្គលបរិសុទ្ធលែងមានកិលេសគ្រឿងសៅមងលោភៈទោសៈមោហៈក្នុងបតីរបស់ព្រះអង្គលែងមានទៀតហើយជាបុគ្គលបរិសុទ្ធព្រះអង្គឈ្នះកិលេសជឿថាព្រះអង្គបានឈ្នះកិលេសហ្នឹងព្រះអង្គរួចផុតពីកិលេសហ្នឹងហើយក៏ឈ្មោះថារួចផុតពីទុក្ខយើងទាំងអស់គ្នាណាដែលនៅមានកិលេសហ្នឹងវានៅមានទុក្ខកង្វល់ក្នុងចិត្តហ្នឹងហើយជឿថាព្រះអង្គមានបញ្ញាអាចដឹងសពដឹងគ្រប់អាចនឹងដឹងអធ្យាស្រ័យរបស់មនុស្សទេវតាអាចនឹងរកធម៌ណាដើម្បីជួយប្រោសសត្វលោកតាមនិស័យរបស់ខ្លួនឆ្លាតវៀងវៃរកអ្នកណាមកប្រៀបនឹងព្រះអង្គរកមិនបានទេ។ មានសេចក្តីជ្រះថ្លាមុតមមក្នុងព្រះសម្មាសម្ពុទ្ធព្រះអង្គមានចិត្តករុណាដ៏ខ្ពង់ខ្ពស់ព្រះអង្គបានត្រាស់ដឹងព្រះអង្គរួចផុតពីទុក្ខចំពោះខ្លួនព្រះអង្គហើយប៉ុន្តែប្រតិករុណាសម្ដែងនៅឱវាទជាផែនទីជាឱសថព្យាបាលសេចក្តីទុក្ខនឹងព្រះអង្គព្យាយាមចែករំលែកដោយបំណងល្អចង់ឲ្យសត្វលោកនឹងបានរួចផុតពីទុក្ខដែរព្រះអង្គមានបតីករុណាចំពោះយើងគ្រប់គ្នាហ្នឹងដែលមិនទាន់បានឈ្នះកិលេសមិនទាន់បានរួចផុតពីទុក្ខព្រះអង្គត្រាស់ដឹងហើយព្រះអង្គសម្ដែងធម៌ហ្នឹងគឺបតីអនុគ្រោះសុទ្ធសាធអត់មានចង់បានអីពីយើងទេហើយព្រះអង្គឃើញថាសត្វលោកនឹងទុក្ខណាស់ទុក្ខបច្ចុប្បន្ននេះទុក្ខក្នុងអនាគតជាតិទុក្ខក្នុងអបាយភូមិទុក្ខព្រោះបែកបាក់ព្រាត់ប្រាសយំយែកគ្រប់ជាតិគ្រប់កំណើតរកទីបំផុតគ្មានព្រះអង្គដឹងថាយើងទាំងអស់គ្នានេះលិចអណ្ដែតនៅក្នុងសង្សារវដ្តហើយព្រះអង្គជួយសង្គ្រោះតាមសមត្ថភាពដែលយើងអាចជួយអាចទទួលបានពីព្រះសម្មាសម្ពុទ្ធមកឆ្នាំដែលព្រះអង្គចែកមកយើងហ្នឹងឥឡូវហ្នឹងយើងមានឱកាសអាចទទួលយកឆ្នាំហ្នឹងមកបានឱសថឆ្នាំហ្នឹងគឺឱវាទពាក្យព្រានប្រដៅរបស់ព្រះអង្គព្រះអង្គសរសេរអកតំណងហ្នឹងឲ្យយើងបរិភោគឆ្នាំតាមអកតំណងហ្នឹងទៅយើងនឹងជាសះស្បើយពីសេចក្តីទុក្ខក្នុងសង្សារវដ្តហ្នឹងអញ្ចឹងយើងប្រឹងអភិវឌ្ឍប្រឹងលេបឆ្នាំគឺប្រឹងអនុវត្តប្រតិបត្តិនៅធម៌ហ្នឹងតាមឱវាទពាក្យព្រានប្រដៅរបស់ព្រះអង្គអញ្ចឹងញាតិញោមទាំងអស់គ្នាថ្ងៃហ្នឹងបានធ្វើទានចំពោះព្រះសង្ឃជាបុណ្យថ្នាក់ទី1បានដល់បរតនត្រ័យពុទ្ធាំងសរណង្គេឆាមិបុណ្យថ្នាក់ទី2យកពុទ្ធពធព្រះសង្ឃជាគ្រូបានផលបានអានិសង្សច្រើនជាងការធ្វើទានទៀតបុណ្យថ្នាក់ទី3មានសទ្ធាជ្រះថ្លារក្សាសិលបាញ់មិញខ្ញុំសូមរស់នៅក្នុងជីវិតទៅមុខទៀតនេះសូមរស់នៅជាមនុស្សគ្មានកម្មពៀវរាកម្មពៀវរាពីអតីតមកយើងលះមិនបានទេប៉ុន្តែកម្មពៀវរាទៅមុខយើងសូមថាឥឡូវខ្ញុំទៅដល់ថ្ងៃលាលោកនេះទៅវិញខ្ញុំរស់កុំឲ្យមានកម្មពៀវរាគឺរក្សាសិលហើយបានចម្រើនមេត្តាផ្សាយសេចក្តីស្រឡាញ់ឲ្យតិចតិជុំទាំងយើងទាំងគេទៅហើយបានពិចារណាដល់ភាពមិនទៀងទាត់អនិច្ចតាធម៌ធ្វើបុណ្យឡើងថ្នាក់ចង់យើងបានបុណ្យតាំងពីបុណ្យថ្នាក់ទី1នាំឲ្យមានទ្រព្យសម្បត្តិរហូតដល់បុណ្យអនិច្ចសញ្ញានេះការពិចារណាដល់ភាពមិនទៀងទាត់នៃសង្ខារនេះធ្វើឲ្យយើងអាចរំលត់សេចក្តីទុក្ខបានអនុមោទនាសូមរតនាអង្គគ្រូច័ន្ទគង់មុនដឹកនាំញាតិញោមធ្វើសមាធិបន្តទៀតសូមគិរវកិច្ចដ៏ខ្ពង់ខ្ពស់ចំពោះសម្ដេចចាស់គ្រូព្រះមហាថេរៈគ្រប់ព្រះអង្គដោយសេចក្តីសង្ខេបសូមចម្រើនពរដល់ញាតិញោមពុទ្ធបរិស័ទប្រុសស្រីគ្រប់រូបដល់ពេលវេលាដែលលោកម្ចាស់គ្រប់ព្រះអង្គរៀបចំព្រះឥរិយាបថញាតិញោមគ្រប់រូបរៀបចំឥរិយាបថឲ្យមានរបៀបបែបបទនិងណោដោយសេចក្តីស្ងប់ស្ងាត់សូមរៀបចំនៅភ្នែនឲ្យបានសមគួរដែលអាចធ្វើទៅបានជើងស្ដាំត្រួតលើជើងឆ្វេងដៃស្ដាំត្រួតលើដៃឆ្វេងសូមរក្សាដងខ្លួនឲ្យរៀងត្រង់បន្តិចមិនត្រង់ពេកហើយក៏មិនកោងពេកដែរបន្តទៅទៀតសូមដាក់មុខសំយោចុះបន្តិចកុំឲ្យអោនពេកហើយក៏កុំឲ្យងើយពេកផងដែរបន្ទាប់អំពីដាក់បែបនោះហើយសូមបិទនៅព្រះនេត្រនិងសូមបិទនៅភ្នែក។ បន្ទាប់អំពីបិទនៅព្រះនេត្រហើយសូមសម្រួលនៅខ្យល់ដង្ហើមវែងឲ្យបាន3ដងដកដង្ហើមចូលឲ្យអស់ដកដង្ហើមចេញឲ្យអស់ដកដង្ហើមចូលឲ្យអស់ដកដង្ហើមចេញឲ្យអស់សូមសម្រួលព្រះស្មារតីរក្សាទុកនៅក្នុងទ្រូងក្នុងពោះសង្កត់នៅចិត្តនោះឲ្យនៅនឹងមួយកន្លែងប្រមូលចិត្តអំពីទិសផ្សេងមកអំពីការគិតដែលធ្លាប់បានជួបធ្លាប់បានឮឲ្យចិត្តតាំងនៅក្នុងសភាពស្ងប់ស្ងាត់នឹងណបន្ទាប់មកសូមលើកចិត្តឡើងកាន់នៅពុទ្ធគុណសូមបរិកម្មនៅក្នុងចិត្តរឿយៗថាពុទ្ធោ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 ចូលរលឹកបែបនេះរឿយៗសូមរលឹកនៅគុណថាពុទ្ធោយ៉ាងនេះហើយភ្ជាប់នៅពាក្យថាព្រះពុទ្ធទ្រង់ឆ្ងាយចាកសឹកសត្រូវណព្រះពុទ្ធទ្រង់ឆ្ងាយចាកសឹកសត្រូវណពុទ្ធោពុទ្ធោព្រះពុទ្ធទ្រង់ឆ្ងាយចាកសឹកសត្រូវណទ្រង់ឆ្ងាយចាកសឹកសត្រូវណសូមរលឹកបែបនេះរឿយៗពុទ្ធោពុទ្ធោព្រះពុទ្ធទ្រង់ឆ្ងាយចាកសឹកសត្រូវណសត្រូវរបស់ព្រះសម្មាសម្ពុទ្ធគឺជាកិលេសសេចក្តីសៅហ្មងរាគៈទោសៈមោហៈធម៌ទាំងអស់នោះព្រះអង្គបានឆ្ងាយបន្ទាប់អំពីព្រះអង្គបានត្រាស់ដឹងនៅអនុត្តរសម្មាសម្ពោធិញ្ញាណកិលេសគ្រឿងសៅហ្មងទាំងឡាយតាមបន្ទាន់ព្រះដែលមានព្រះភិក្ខមិនស្ថិតនៅគៀកសន្តានរបស់ព្រះអង្គឡើយព្រោះអរហត្តផលបានកាត់ផ្តាច់នៅឫសគល់នៃអកុសលអស់ហើយព្រះទ័យរបស់ព្រះមានព្រះភិក្ខប្រកបដោយសេចក្តីបរិសុទ្ធផូរផង់ប្រកបទៅដោយពន្លឺដ៏ក្រៃលែងសូមបរិកម្មនៅក្នុងចិត្តរឿយៗពុទ្ធោពុទ្ធោព្រះអង្គឆ្ងាយចាកសឹកសត្រូវគឺកិលេសណព្រះអង្គឆ្ងាយចាកសឹកសត្រូវគឺកិលេសណ សូមរក្សាចិត្តឲ្យបាននឹងណបង្អោនចិត្តទៅដោយសេចក្តីជ្រះថ្លារលឹកទៅដល់គុណរបស់ព្រះដ៏មានព្រះភិក្ខដែលប្រកបទៅដោយសេចក្តីសុខស្ងប់កុំបណ្ដែតបណ្ដោយចិត្តទៅកាន់ទិសផ្សេងផ្សេងសូមរក្សាចិត្តទៅក្នុងគុណរបស់ព្រះដ៏មានព្រះភិក្ខតែម្យ៉ាងព្រះពុទ្ធទ្រង់ឆ្ងាយចាកសឹកសត្រូវណព្រះពុទ្ធទ្រង់ឆ្ងាយចាកសឹកសត្រូវណញ៉ាំងបៃតិបាមជ្ជៈឲ្យបានកើតឡើងនៅក្នុងគុណរបស់ព្រះដ៏មានពេលវេលាសមាធិក៏ល្មមសំគួរតែប៉ុណ្ណេះសូមសម្ដេចម្ចាស់គ្រូព្រះមហាថេរៈព្រះថេរៈគ្រប់ព្រះអង្គសម្រួលព្រះឥរិយាបថនិងសម្រួលឥរិយាបថតាំងចិត្តនឹកផ្សព្វផ្សាយសេចក្តីមេត្តាសេចក្តីល្អដល់សព្វសត្វឲ្យបានរួចអំពីសេចក្តីទុក្ខសេចក្តីសោកនៅក្នុងជីវិតជាកម្មវិធីសមាធិបញ្ចប់ប៉ុណ្ណឹងសូមអារាធនាលោកម្ចាស់ជាពិធីករជាបន្តកណែខ្ញុំប្រកាសណាសូមថ្លែងអំណរព្រះគុណចំពោះសម្ដេចព្រះឧត្តមវង្សាដែលបានផ្ដល់ឱវាទប្រកបដោយអត្ថន័យក្នុងការដាស់តឿនក្រាំងរំលឹកឲ្យពុទ្ធបរិស័ទចម្រើនទៅដោយគុណមានសីលគុណជាដើមហើយអរព្រះគុណចំពោះព្រះគ្រូសេរីបញ្ញាវិមលច័ន្ទគង់ដែលបានដឹកនាំព្រះសង្ឃនិងពុទ្ធបរិស័ទដែលបានឲ្យបានមានគុណព្រះសម្មាសម្ពុទ្ធជាអារម្មណ៍ក្នុងការចម្រើនសមាធិនាឱកាសពេលនេះជាបន្តទៅទៀតនេះនឹងបានអារាធនានិមន្តនិងអញ្ជើញគណៈអធិបតីដែលមានចំនួន3ព្រះអង្គនិង2រូបដោយទី1សម្ដេចព្រះឧត្តមវង្សាបណ្ឌិតគូសុភាពទី2ព្រះមង្គលធម្មកិច្ចភួងសុវណ្ណទី3ព្រះគ្រូវិជាបញ្ញាសង្វរតនគឹមសាយទី4អ្នកឧកញ៉ាអគ្គមហាបាសិកាធម្មបណ្ឌិតញឹកប៊ុនថាទី5មហាបាសិកាហាក់ជូជាមយាបសូមនិមន្តនិងអញ្ជើញឡើងបូជាសក្ការៈថ្វាយដល់ព្រះរតនត្រ័យសូមនិមន្តនិងអញ្ជើញសពសាធុការត្រេកអរជ្រះថ្លាក្នុងថ្ងៃវិសាខបូជាគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាវិសាខពណ៌មីជាថ្ងៃវិសេសយើងបានចាំចេះថ្ងៃព្រះភគវី7ប្រការជ្រះថ្លាវន្ទីវិសាខបូជារឹកពីសែនល្អទី1គឺថ្ងៃសុមេធបណ្ឌិតពោធិសត្វពិតមានរិទ្ធបវរចាប់ផ្ដើមទទួលព្រះពុទ្ធព្យាករលោកធាតុញាប់ញ័រសាទរពេកក្រៃទី2គឺថ្ងៃខ្សាត់ថ្លៃប្រសូត អស្ចារ្យរហូតសម្ពោធព្រឹកព្រៃកំណើតចុងក្រោយជាប់ដោយអត្តន័យផុតចាកភពត្រៃលែងភ័យលែងព្រួយទី3គឺថ្ងៃព្រះស្រីមហាពោដុះចេញលេចធ្លោពោពិតមានត្រួយថ្ងៃព្រះប្រសូតស្រោតដុះជាមួយជំនួយឲ្យចិត្តបរិស័ទជ្រះថ្លាទី4គឺថ្ងៃចោមត្រៃត្រាស់ដឹងថ្ងៃមានទីពឹងពុំនឹងលោកាជាថ្ងៃព្រះពុទ្ធបរិសុទ្ធអស្ចារ្យពួកជនជ្រះថ្លាចិន្តាល្អស្អាតទី5គឺថ្ងៃអង្គថ្លៃនិព្វានថ្ងៃព្រះទ្រង់ញាណមានពុទ្ធវាទបច្ឆមវាចាថាកុំប្រមាទឱវាទពិសិដ្ឋស្ថិតនៅជាគ្រូ6គឺថ្ងៃប្រល័យព្រះធាតុចេតិយលោកនាថនៅទៀតមិនយូរព្រះធាតុទាំងអស់ហោះមកគល់ពោតេជោរំលាយរលត់ពុទ្ធសាស7គឺថ្ងៃជោគជ័យពុទ្ធាគ្រប់ព្រះភគវីឈ្នះមាបានត្រាស់នាំមកនៅសុខវិសេសខ្លាំងណាស់គ្រប់អង្គទ្រង់ត្រាស់ព្រះធម៌ទេសនាវិសាខពណ៌មីថ្ងៃប្រពៃពិតយើងខ្ញុំមានចិត្តនឹងថឹងជ្រះថ្លាវន្តាសំពះអង្គព្រះសាស្តាសូត្រធម៌ថ្វាយផ្កាបូជាប្រទីបសូមអនុមោទនាអនុមោទនាត្រេកអរចំពោះគណៈអធិបតីដែលបានឡើងបូជាសក្ការៈមានប្រទីបនិងផ្កាថ្វាយចំពោះព្រះបរមសារីរិកធាតុនៃព្រះសម្មាសម្ពុទ្ធគ្រប់ព្រះអង្គគ្រប់គ្នាអនុមោទនាអនុមោទនាមហាកុសលអនុមោទនាបុណ្យអនុមោទនាមហាវិសាខបូជាអនុមោទនាបន្ទាប់ពីគណៈអធិបតីឡើងបូជាប្រទីបនិងសក្ការៈរួចរាល់ជាបន្តទៅទៀតនេះខ្ញុំប្រកាសណាអាត្មាភាពសូមអារាធនិមន្តព្រះមង្គលធម្មកិច្ចដើម្បីបានដឹកនាំព្រះសង្ឃនិងពុទ្ធបរិស័ទប្រកាសវិសាខបូជានិងដឹកនាំវេនៅសក្ការៈមានប្រទីបផ្កាភ្ញីជាដើមថ្វាយចំពោះព្រះរតនត្រ័យនាថ្ងៃដ៏វិសេសវិសាលនេះប្រកបដោយបតីអនុគ្រោះនិងប្រកបដោយទឹកចិត្តជ្រះថ្លាគ្រប់ព្រះអង្គគ្រប់គ្នាសូមអារាធនានិមន្តហៅឡូសូមនមស្ការប្រតនត្រ័យនមស្ការសម្ដេចព្រះដំវង្សានមស្ការព្រះថេរានុថេរៈគ្រប់ព្រះអង្គធ្វើនូវសេចក្តីរាប់អានពោះគណៈគ្រប់ព្រះអង្គផងដែរបរានពរដល់ពុទ្ធបរិស័ទហើយដំលោកជំទាវបងប្អូនប្រុសស្រីទាំងអស់គ្នាបងបានចេញមកគ្រប់បូជាប្រតនត្រ័យបូជាព្រះសម្មាសម្ពុទ្ធក្នុងថ្ងៃមហាវិសាខបូជាកอบដោយទឹកចិត្តជ្រះថ្លាទៅក្នុងគុណរបស់ព្រះសម្មាសម្ពុទ្ធបងតែព្រះអង្គជាបុគ្គលដ៏អស្ចារ្យបងនៅក្នុងអង្គតរនិកាយមានសូត្រមួយនិយាយអំពីបុគ្គលអស្ចារ្យបងការកើតឡើងនៃព្រះសម្មាសម្ពុទ្ធហ្នឹងគឺជាការកើតឡើងនៅបុគ្គលដ៏អស្ចារ្យហើយការកើតឡើងនៃស្ដេចចក្រពត្តិហ្នឹងក៏ជាការកើតឡើងនៃបុគ្គលដ៏អស្ចារ្យដែរបងហើយបុគ្គលទាំងពីរពួកនេះកាលណាបើកើតឡើងក្នុងលោកហើយក៏នាំមកនូវប្រយោជន៍សុខដើម្បីប្រយោជន៍ដើម្បីសេចក្តីសុខដល់ជនច្រើនដើម្បីប្រយោជន៍ដើម្បីសេចក្តីសុខដល់មនុស្សនិងទេវតាទាំងឡាយ។ ក្នុងអត្ថកថាលោកពយល់ថាការកើតឡើងនៃព្រះសម្មាសម្ពុទ្ធនាំមកនៅប្រយោជន៍សុខ3យ៉ាងបងប្រយោជន៍សុខដែលជាគេហៅថាសុខក្នុងជាកំណើតជាមនុស្សសម្បត្តិណាប្រយោជន៍សុខក្នុងជាតិកំណើតជាមនុស្សប្រយោជន៍សុខក្នុងកំណើតជាទេវតានិងនាំមកនៅនិព្វានសុខសម្បត្តិព្រះនិព្វានហ្នឹងបងចឹងការកើតឡើងនៃព្រះសម្មាសម្ពុទ្ធហ្នឹងគឺនាំមកនៅប្រយោជន៍សុខនាំមកនៅសម្បត្តិ3មនុស្សសម្បត្តិដែលថាសម្បត្តិណាដែលមានហើយហ្នឹងធ្វើឲ្យមនុស្សមានសេចក្តីសុខហ្នឹងទៅហើយទេវតាសម្បត្តិជារបស់ទឹកនិព្វានសម្បត្តិព្រះនិព្វានដែលរំលត់នៅសេចក្តីទុក្ខទាំងពួងបងនឹងការកើតឡើងនៃព្រះសម្មាសម្ពុទ្ធចំណែកឯការកើតឡើងនៃស្ដេចចក្រពត្តិហ្នឹងនាំមកនៅប្រយោជន៍សុខនាំមកនៅសម្បត្តិ2មនុស្សសម្បត្តិនិងទេវតាសម្បត្តិសម្បត្តិទាំង3ឬក៏សម្បត្តិទាំង2ដែលកើតឡើងក៏ព្រោះអាស្រ័យការកើតឡើងនៅព្រះសម្មាសម្ពុទ្ធនិងការកើតឡើងនៅស្ដេចចក្រពត្តិហើយដែលអាចទទួលបាននៅសម្បត្តិទាំងអស់ហ្នឹងលុះណាតែបរិបត្តិទៅតាមពាក្យព្រាមបដៅរបស់ព្រះសម្មាសម្ពុទ្ធបរិបត្តិទៅតាមពាក្យព្រាមបដៅរបស់ស្ដេចចក្រពត្តិធ្វើទានរក្សាសិលចម្រើនភាវនាចឹងទៅនៅក្នុងអង្គុត្តរនិកាយហ្នឹងព្រះអង្គសម្ដែងពីការដល់ព្រមដោយសម្បទាការដល់ព្រមដោយសម្បទាហ្នឹងមានសទ្ធាសម្បទាសីលសម្បទាចាគសម្បទានិងបញ្ញាសម្បទាដល់ព្រមដោយសទ្ធាដល់ព្រមដោយសិលដល់ព្រមដោយចាគៈដល់ព្រមដោយបញ្ញាកាលណាបើបុគ្គលដល់ព្រមដោយសទ្ធាសិលជាដើមយ៉ាងហើយប្រាថ្នាត្រូវការចង់បាននៅសម្បត្តិណារមែងបាននៅសម្បត្តិនោះមិនថាមនុស្សសម្បត្តិទេវតាសម្បត្តិនិងនិព្វានសម្បត្តិចឹងតលតែបរិបត្តិទៅតាមពាក្យព្រាមដៅរបស់ព្រះសម្មាសម្ពុទ្ធឬក៏ពាក្យព្រាមដៅរបស់ស្ដេចចក្រពត្តិដែលអប់រំណែនាំឲ្យមនុស្សធ្វើទានរក្សាសិលហើយការណែនាំរបស់ព្រះសម្មាសម្ពុទ្ធហ្នឹងគឺឲ្យមនុស្សទេវតាហ្នឹងគឺថាបរិបត្តិក្នុងបើសម្រាប់ញាតិញោមជាកុហកគ្រាវាសទេក៏ប្រព្រឹត្តទៅក្នុងទានសិលភាវនាចឹងទៅសម្រាប់ភិក្ខុទេក៏សិលសមាធិបញ្ញាដែលជាការបរិបត្តិនាំមកនៅមគ្គផលព្រះនិព្វានបងហើយថ្ងៃនេះជាថ្ងៃមួយដ៏មហានក្ខត្តឫក្សសម្រាប់ព្រះសម្មាសម្ពុទ្ធហើយក៏ជាថ្ងៃមួយដែលយើងនឹករលឹកទៅគឺចម្រើនទៅដោយសទ្ធាចម្រើនទៅដោយបុណ្យក្នុងការគោរពបូជាដល់ព្រះសម្មាសម្ពុទ្ធដោយមិស្សបូជាឬក៏ដោយបរិបត្តិបូជាសាងធ្វើនៅប្រយោជន៍ឲ្យបានសម្រេចរៀងព្រះអង្គរៀងខ្លួនបងអញ្ចឹងជាបន្តទៅទៀតនេះសូមនិមន្តសម្ដេចគណៈគ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទបានប្រកាសនៅវិសាខបូជាក៏ដូចជាវេគ្រឿងសក្ការៈថ្វាយចំពោះព្រះសម្មាសម្ពុទ្ធប្រតនត្រ័យដោយសេចក្តីគោរពនិងដោយចិត្តជ្រះថ្លាគ្រប់ព្រះអង្គគ្រប់គ្នាបងការភ្ញីប្រទីបគ្រឿងបូជាទាំងអស់ហ្នឹងក៏សូមឲ្យបានជាចំណែកដល់ សម្ដេចគណៈគ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទក្នុងការបូជាដល់ព្រះសម្មាសម្ពុទ្ធបូជាដល់ព្រះរតនត្រ័យបងគឺជាការរួមគ្នាបកណាក៏ដូចជាញាតិញោមទាំងអស់គ្នាបងរៀបចំការផ្សេងផ្សេងប្រទីបគ្រឿងបូជាមើលទៅក៏មានសភាពស្រស់ល្អបងក្នុងទិសដៅដើម្បីបូជាដល់ព្រះសម្មាសម្ពុទ្ធបងចឹងជាបន្តទៀតយើងនឹងបានតាំងនមោនមស្ការដោយសង្ខេបតទៅបងនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈសម្មាសម្ពុទ្ធោវតសោភគវាយោសัพពទុក្ខសៈបហានាយៈធម្មੰទេសេតិតាំងសម្មាសម្ពុទ្ធហੰអាតរេណៈនមស្សាមៈព្រះភគវន្តមុនីអង្គណាទ្រង់ត្រាស់សម្ដែងនៅធម៌ដើម្បីកម្ចាត់បងនៅសេចក្តីទុក្ខទាំងពួងព្រះភគវន្តមុនីអង្គនោះជាព្រះសម្មាសម្ពុទ្ធពិតមែនយើងខ្ញុំព្រះអង្គសូមថ្វាយបង្គំនៅព្រះសម្មាសម្ពុទ្ធអង្គនោះដោយសេចក្តីគោរពនៃយានិកោវតសោធម្មោយោសัพពទុក្ខសៈបហានាយៈស្វក្ខាតោតេនៈភគវាតាំងតហមੰអាតរេនៈនមស្សាមៈព្រះធម៌ណាដែលព្រះភគវន្តមុនីអង្គនោះទ្រង់ត្រាស់សម្ដែងហើយដោយប្រពៃដើម្បីកម្ចាត់បងនៅសេចក្តីទុក្ខទាំងពួងព្រះធម៌នោះជាធម៌ស្រស់ត្រង់សត្វពិតមែនយើងខ្ញុំព្រះអង្គសូមថ្វាយបង្គំនៅព្រះធម៌នោះដោយសេចក្តីគោរពសុបដិបណ្ណោវតស្សៈភគវតោសោសាវកសង្ឃោយោសัพពទុក្ខសៈបហានាយៈបដិបណ្ណោតាំងសង្ឃੰអាតរេនៈនមស្សាមៈព្រះអរិយសង្ឃណាលោកប្រតិបត្តិដើម្បីកម្ចាត់បងនៅសេចក្តីទុក្ខទាំងពួងព្រះអរិយសង្ឃនោះជាសង្ឃសាវកនៃព្រះភគវន្តមុនីអង្គនោះលោកប្រតិបត្តិដោយប្រពៃមែនពិតយើងខ្ញុំព្រះអង្គសូមថ្វាយបង្គំនៅព្រះអរិយសង្ឃនោះដោយគោរពក្នុងថ្ងៃនេះ ជាតិថៃពេញបរមីនៃខែវិសាខមានព្រះច័ន្ទពេញវងល្អត្រូវនឹងថ្ងៃដែលព្រះសក្យមុនីសម្មាសម្ពុទ្ធជាព្រះបរមគ្រូទ្រង់ប្រសូតទ្រង់ត្រាស់ដឹងជាព្រះសព្វញ្ញូពុទ្ធប្រាកដឡើងក្នុងលោកនិងជាថ្ងៃដែលទ្រង់រំលត់ខណ្ឌបរិនិព្វានតិថៃនេះជាឧបលក្ខិតសម័យមួយដ៏ដំក្នុងព្រះពុទ្ធសាសនាគឺជាថ្ងៃសម្រាប់ពុទ្ធមាមកជនទាំងបព្វជិតទាំងក្រហោះប្រជុំគ្នាធ្វើសក្ការៈបូជាចំពោះព្រះសម្មាសម្ពុទ្ធព្រះអង្គនោះព្រមទាំងព្រះធម៌ជាបរមពុទ្ធោវាទនិងព្រះអរិយសង្ឃជាសង្ឃសាវករបស់ព្រះភគវន្តមុនីអង្គនោះឥឡូវនេះយើងខ្ញុំទាំងអស់គ្នាជាពុទ្ធមាមកជនបានមកប្រជុំគ្នាក្នុងវត្តនិក្រតវ័នកុលតតឹងបានរៀបចំគ្រឿងសក្ការៈបូជាមានផ្កាកម្រងផ្កាផ្សេងផ្សេងប្រទីបជាដើមសូមបូជាដល់ព្រះរតនត្រ័យមានព្រះពុទ្ធជាប្រធានដូច្នេះថាឧកាសៈមយ៉ាងបហន្ទេបតិបៈបពហមេលាទីនិសក្ការ៉ានិរតនតយសៈអភិបុជយាមៈមេតាបេតោអាទីនញ្ចៈគុណវន្តានੰញាតិមិត្តានញ្ចៈទេវតានញ្ចៈសព្វសតានញ្ចៈអមហាកញ្ចៈទីករតាំងអត្តហាយៈហេតាយៈសុខហាយៈទុតិយំបេតតិយំបេខ្ញុំសូមគោរពបបិទ្ធព្រះដ៏មានព្រះភិក្ខដ៏ចម្រើនក្នុងថ្ងៃនេះខ្ញុំព្រះអង្គទាំងឡាយមានសេចក្តីគោរពជ្រះថ្លាបានរៀបចំចាត់ចែងនៅគ្រឿងសក្ការៈទាំងឡាយមានប្រទីបការកម្រងការផ្សេងផ្សេងមកតម្កល់ទុកក្នុងទីនេះសូមបូជាចំពោះព្រះរតនត្រ័យបូជាចំពោះព្រះបរមសារីរិកធាតុដែលដំកល់ទុកក្នុងព្រះត្រៃរតនចេតិយក្នុងបុស្បុកនេះយើងខ្ញុំព្រះអង្គទាំងឡាយជាដោយសេចក្តីគោរពជ្រះថ្លា។ ដើម្បីបាននៅប្រយោជន៍បាននៅសេចក្តីសុខបាននៅសេចក្តីចម្រើនដល់លោកអ្នកដ៏មានគុណទាំងឡាយមានមេត្តាបិតាជាដើមផងដល់ញាតិនិងមិត្តទាំងឡាយផងដល់ទេវតាទាំងឡាយផងដល់សព្វសត្វទាំងឡាយផងនិងដល់យើងខ្ញុំព្រះអង្គទាំងឡាយផងរីកាវន្ទានមស្ការទីឋាននេះណាឧទ្ទិសដល់គុណព្រះសម្ពុទ្ធសូមកុសលបានសម្រេចផលព្រះនិព្វានព្រះពុទ្ធជាទីពឹងជាពំនឹងសពសត្វតាព្រះអង្គការប្រាថ្នាធ្វើកសាងអស់កាលយូរទ្រង់កណនីហួគិតគូបានត្រាជាសបញ្ញោត្រាជាក្រលើភពឋានធ្វើកម្មសន្និកត្រាពំបានតោងយ៉ាលំបាកប្រានព្រោះប្រយោជន៍ដល់សពសត្វខ្ញុំសូមអន្តរសាចិត្តប្រាថ្នាបង្គំថ្វាត់នោះជាទីពឹងសំកាលសត្វតែងកាស្លាំបងប្រចំណងកម្មជាកុលឲ្យវិលវល់អន្តលក្នុងភពតូចនិងភពធំមិនដឹងធម៌បសិនល្អសាទសង្ឃំគឺព្រះពុទ្ធសែមសំចិត្តខ្ញុំសូមនមស្ការនៅធម៌ប្រពៃពិតកាន់បងនឹងអវិជ្ជាគឺបណ្ដាញកិលេសហើយព្រះសង្ឃអង្គសាវកមានសម្រាំងសទ្ធាត្រង់កំដោយគុណសិលត្រង់និងវិមន្តញាណកិលេសគ្មានក្នុងអាត្មាជាបញ្ញខេតាជនត្រូវការជាកងសិលខ្ញុំសូមអន្តរស័យដល់ព្រះរិយជាបនព្រះទសពលជាមង្គលដល់សពសន្ទនីគណៈសូមអរព្រះគុណដ៏ក្រៃលែងចំពោះព្រះមង្គលធម្មកិច្ចដែលបានដឹកនាំព្រះសង្ឃនិងពុទ្ធបរិស័ទប្រកាសវិសាខបូជានិងវេសក្ការៈថ្វាយដល់ព្រះរតនត្រ័យដោយនៅមានសក្ការៈដែលមានចំពោះពហុរបស់លោកម្ចាស់គ្រប់ព្រះអង្គអញ្ចឹងមុននឹងឧទ្ទិសសូមនិមន្តឡើងបូជាឧទ្ទិសសិនណាគណៈសូមអរគុណទៀតអនុមោទនាឥឡូវយើងបានសម្រេចទៅជាបុណ្យកុសលហើយសូមកណាព្រះសង្ឃគ្រប់ព្រះអង្គពុទ្ធបរិស័ទទាំងឡាយគ្រប់រូបប្រម៉ែប្រមុំភូមិប្រមោកងការមហាកុសលដែលបានសម្រេចដោយបរិបូរណ៍នៃឱកាសពេលនេះឧទ្ទិសផ្សព្វផ្សាយដល់បុព្វការីជនមានមេដាបៃតាញាតិកាទាំង7សន្តានក៏ដូចជាញាតិកាក្នុងសង្សារវដ្តដែលបានបាក់បែកកាយរំលែកខណ្ឌទៅកាន់លោកខាងមុខដើម្បីបានពួកគាត់បានអនុមោទនាជាពិសេសនិងឧទ្ទិសជូនដល់វរៈកងទ័ពដែលពលីជីវិតតាំងពីវគ្គមុននិងវគ្គក្រោយនៃសង្គ្រាមសូមផ្សាយមេត្តាចិត្តគ្រប់ព្រះអង្គគ្រប់គ្នានិងផ្សាយបុណ្យជូនដល់ពួកគាត់ផងដែរអនុមោទនាដល់ទេវតាទាំងឡាយផងទៀតអិទាំងវោបញ្ញញាតិណាងហោតោសុខេតាហោនតោញាតយោរីបុណ្យនៃយើងខ្ញុំទាំងឡាយនេះចូលមានដល់ញាតិទាំងឡាយរបស់ខ្ញុំសូមញាតិទាំងឡាយរបស់ខ្ញុំបានដល់នៅសេចក្តីសុខចោមួយចំណែកទៀតសូមថ្វាយបុណ្យនេះដល់ស្ដេចសកទេវរាជដល់ស្ដេចមហារាជទាំង4 ព្រមទាំងទេវតាទាំង10000ចក្រវាលនិងដល់សព្វសត្វទាំងអស់ដែលជាអ្នកមានពៀនឹងគ្នាក្តីមិនមានពៀនឹងគ្នាក្តីសូមបង្អោនចិត្តជ្រះថ្លាអនុមោទនានៅបុណ្យកុសលពីយើងខ្ញុំទាំងឡាយនាឱកាសពេលនេះកាលបើបានអនុមោទនាហើយសូមឲ្យដល់នៅសេចក្តីសុខចូលបតិទានគាថាយ៉ាងកញ្ចេកុសលកម្មង្កាតាពាំងកិរិយ៉ាងមកាយេនវាចាកតាំងយេសត្តាសញ្ញិណោអដ្ឋិយេចសត្តាអសញ្ញិណោកតាំងបញ្ញផលាំងមៃហាងសាពេភាកេភវន្តកតាំងសុវិតិតាំងតណ្ណងបញ្ញផលាំងមយាយេចតដ្ឋនិជានន្តិទេវាកន្តវានិវេតយងសាពេលោកកម្មជីវន្តាហារហេតុកាមនុញ្ញងភោចនាងសាពេលភន្តមតសាទេសត្ទុក្ខបត្តាចនតោកាពយាបត្តាចនពយាសោកាបត្តាហន្តសាពេពេបានេណោពុទ្ធហេយោខលិតោតោសោពុទ្ធោខមតោតាំងមមាំងធម្មេយោខលិតោតោសោធម្មោខមតោតាំងមមាំងសង្ឃេយោសង្ឃោខមតោតាំងមមាំងសពសាទុការត្រេកអរជ្រះថ្លាអនុមោទនីចឹងវគ្គប្រកាសវិសាខបូជានាឱកាសពេលនេះក៏បញ្ចប់ត្រឹមតែប៉ុណ្ណេះនិមន្តគណៈលោកម្ចាស់គ្រប់ព្រះអង្គអញ្ជើញញាតិញោមបូជាប៉ុន្តែសូមរាល់ការបូជារបស់ញាតិញោមកុំដោតលើផ្កាដែលគេរៀបហើយណាញោមញោមហ្នឹងហើយរកកន្លែងណាដាក់ឲ្យតំណងតិចទៅកុំដោតដល់កន្លែងគេតែងហើយណាញោមដល់ពេលញាតិញោមដោតទៅបាត់សម្រស់ហ្នឹងហើយដូចញាតិញោម make up លើសអញ្ចឹងណាញោមដល់ពេល make up លើសវាមិនស្អាតទេវាលែងស្អាតទៅវិញអញ្ចឹងណាញោមអញ្ចឹងញាតិញោមមានតុកមានកន្លែងណាដែលដាក់អាចតំណងដាក់ញាតិញោមដាក់ឲ្យល្អដាក់ឲ្យស្រួលហ៎បងហ្នឹងហើយកុំដោតកន្លែងផ្កាដែលគេតែងហើយហ្នឹងណាញោមលឺហ៎ញោមលឺហ៎បងខ្លាចអត់លឺអញ្ចេះបងអញ្ចឹងញាតិញោមរកកន្លែងណាតំណងដាក់គុណចាស់ខាងពិធីការប្រហែលជារៀបចំតុកថែមកន្លែងណាមួយអញ្ចឹងទៅបងគុណចាស់ណាតុកថោរបស់យើងដូចអត់សូវសម្បូរដែរថោណាអញ្ចឹងកន្លែងណាតំណងយើងដាក់កន្លែងហ្នឹងទៅបើណាកុំដោតអត់ស្អាតទេយើងដោតពីលើអញ្ចឹងទៅវាបាត់សម្រស់ដែលគេតែងមកល្មមដូចញាតិញោមស្លៀកពាក់អាវលើសអញ្ចឹងណាញោមណាស្លៀកពាក់អាវលើសអញ្ចឹងទៅអត់ណាអត់ស្អាតអញ្ចឹងណាញោមបាទអញ្ចឹងនិមន្តបន្តិចសូមចម្រើនពរញាតិញោមទាំងអស់គ្នាបន្តិចញាតិញោមចង់ជំរាបឲ្យញោមបានធ្វើបុណ្យមួយបុណ្យអត់អស់លុយហើយបុណ្យបានរូបស្អាតកើតជាតិណាមិនបាច់លាបលេញាតិញោមណាតនេថ្ងៃនេះអត់ទាន់ទៅផ្ទះជួយដើរមើលវត្តជួយរើសបុណ្យរើសសម្រាមដាក់ធុងបានតាំងចិត្តថាសម្អាតវត្ត បូជាចំពោះព្រះពុទ្ធពធព្រះសង្ឃមានព្រះសរីរកធាតុនៅកន្លែងនេះអញ្ចឹងយើងប្រមូលដបប្រមូលកំប៉ុងប្រមូលទយោទឹកអាស្រោមទយោទឹកហ្នឹងណាក៏សម្រាមដែរណាញោមណាញោមជួយដើរប្រមូលពីសួនពីកន្លែងណាក៏ដោយយកទៅដាក់គោមព្រលឹមឡើងទុកឲ្យគេប្រមូលយកចោលញាតិញោមឆ្លៀតពេលមិនទាន់ទៅផ្ទះណាបូជាព្រះហើយដើរសម្រាមធ្វើបុណ្យមួយអានិសង្សមួយពេលកន្លែងនឹងស្អាតយើងសប្បាយចិត្តអ្នកដតីឃើញកន្លែងនឹងស្អាតគេសប្បាយចិត្តទី3បានជាគំរូល្អទី4ទេវតាឆ្នាំចាស់ឆ្នាំថ្មីចូលចិត្តតែអ្នកស្អាតទេមិនមែនស្អាតដៀបលេទេណាញាតិញោមណាគឺស្អាតចេះសម្អាតវត្តកន្លែងផ្ទះសម្បែងយើងឲ្យស្អាតទេវតាស្រឡាញ់ហើយមិនត្រឹមតែប៉ុណ្ណឹងស្លាប់ទៅបានទៅកើតឋានសួគ៌ទៀតអ្នកចេះសម្អាតហ្នឹងហើយជាពិសេសមួយទៀតគឺកើតជាតិណាណាមានរូបស្អាតទៅណាមកណីមិនពិបាកកែច្មោះកែអញ្ចើមអីទេគឺថាកើតប្រាច់ពីម៉ែមកស្អាតស្រាប់ហ្មងអញ្ចឹងញាតិញោមទាំងអស់ចូលរួមទាំងអស់គ្នាណាញោមណាអនុមោទនាញាតិញោមថ្ងៃនេះយើងអត់មានកម្មវិធីគូទេញាតិញោមសូមអធិស្ឋាន ព្រះគុណសម្ដេចដែលបានរំលឹកបន្ថែមសម្រាប់ពុទ្ធបរិស័ទតេតងរឿងគោមហើយមួយទៀតសម្ដេចបានរំលឹករឿងបុណ្យញាតិញោមកុំភ្លេចណាចង់បានរូបស្អាតរួមចំណែកសម្អាតអានិសង្ស5ប្រការណាចាំប្រសងលោកមុនចេញសិនហើយចាំយកតុកគុណចាស់តុកថែមសម្រាប់ញាតិញោមដាក់ផ្កាបូជាឬក៏គុណចាស់ជួយតពីណាទៅទៀតហើយជួយតផ្កាពីគាត់ក៏បានដែរគុណចាស់ខាងពិធីការយើងមានតុកនៅខាងនោះគុណចាស់ឃើញតុកខាងហ្នឹងណាមិញគុណចាស់ហ៎មាននៅខាងនោះហ៎ណាញាតិញោមចាំដាក់តុកយកតុកដាក់រៀបផ្កាសូមឱកាសទេណាសូមពុទ្ធបរិស័ទបើកផ្លូវប្រគេនលោកចាស់គ្រូព្រះសង្ឃនិមន្តទៅកាន់កុដិព្រះអង្គគ្រូនិមន្តទៅខាងលើធម្មសភាទេណាមានកម្មវិធីបន្តទៀតអញ្ចឹងសូមញាតិញោមបើកផ្លូវប្រគេនសូមតុកបើហើយកម្មវិធីយើងនៅបន្តនៅលើសាលាធម្មសភាទៀតញាតិញោមណាបើមានសម្ដែងពធទេសនាច្រើនក្រែបើចង់ដឹងថាប្រមាណក្រែញាតិញោមឡើងទៅលើទៅដឹងហ៎ចាំដាក់តុកសម្រាប់ញាតិញោមបូជាណាហើយទន្ទឹមនឹងនោះញាតិញោមរំលឹកព័ត៌មានមួយទៀតព័ត៌មានសន្តិសុខខ្លួនឯងណាញោមរាល់ទ្រព្យសម្បត្តិទូរស័ព្ទរបស់មានតម្លៃណារបស់មានតម្លៃជាប់ខ្លួនសូមមេត្តាប្រុងប្រយ័ត្នកំពុងតែប្រជ្រៀតគ្នាហ្នឹងគឺថាមានឱកាសហ្នឹងហើយឥឡូវញោមដូនជីគាត់រើសកូនបានមួយញោមបាទអាយុ2ខួបប្រុសហើយស្រីណាស្លៀករ៉ូបពណ៌ផ្កាឈូកណាទៅខាងលើឥឡូវឲ្យរើសឲ្យជួបគ្នានៅណាតែកន្លែងចូលបច្ច័យបាត់ទេហ៎តើតងគ្នាអត់បានទេឥឡូវណាត់ឥឡូវអ្នកណាវែងអីសុំណាត់គ្នានៅមុខសាលាធម្មសភាទៅឥឡូវនេះឈ្មោះហឿន។